សាប៊ូកក់សក់សានារាល្បីថាមានក្លិនក្រអូបហើយនឹងជាប់បានយូរប្រសិនបើបងប្អូនកក់សាប៊ូកក់សក់សានារារាល់ថ្ងៃទទួលបានគុណសក់ដោះច្រើនហើយនឹងក្រាស់បងណាដែលមានបញ្ហាសក់ជ្រុះនិងខូចបងបងអាចសាកមកប្រើសាប៊ូសានារាបានពេលដែលខ្ញុំកក់សក់ជាមួយនឹងសាប៊ូកក់សក់សានារាគឺទទួលបានក្លិនក្រអូបប្រហើរគឺអត់ចង់លាងសក់ហ្មងបងប្អូនត្រូវអេសថ្នមថ្នមដើម្បីជម្រះធូលីដីនិងជាតិកខ្វក់ដែលនៅជាប់នឹងស្បែកក្បាលបន្ទាប់មកយើងលាងទឹកចេញឲ្យអស់ជាតិសាប៊ូនៅលើស្បែកក្បាលហើយនិងសរសៃសក់បន្ទាប់មកគឺថ្នាំអប់សក់និយាយពីសក់ក្តាញ់សក់បែកចុងសក់ឆេះវិញមែនក្រែមអប់សក់សានារាឲ្យអួយហ្មងមិនថាសក់អ្នកទាំងអស់គ្នាក្តាញ់ជាពាក់ដល់កម្រិតណាឯងប្រើជាមួយនឹងក្រែមបន្ទន់សក់សានារាគឺសក់ទន់រលោងដូចខ្សែសុទ្ធហ្មងបងប្អូនអាចមើលរីសាបាននៅពេលដែលខ្ញុំលាងទឹកហើយគឺសក់រលោងដូចសរសៃសូន្យចប់មកខ្ញុំធ្វើការផ្លុំសក់បងប្អូនក៏លើមើលសក់ខ្ញុំឡើងដូចគៀបហ្មងតែខ្ញុំគ្រាន់តែផ្លុំសក់ឯណាតែសក់ឡើងត្រង់ហ្មងបងប្អូនបន្ទាប់ពីយើងផ្លុំសក់បានស្រួលបន្តិចហើយមកប្រើជាមួយនឹងសេរ៉ូមបើនិយាយពីសេរ៉ូមវិញណាក៏ធ្វើឲ្យសក់យើងក៏អូបជាប់បានយូរដែរមានតួនាទីជួយដល់សក់បែកចង់ស្ងួតឆេះឲ្យលេខ1ហ្មងបើនិយាយពីក្លិនក៏អូបប្រហើរហើយចប់បានយូរទៀតនៅពេលដែលខ្ញុំចេញក្រៅដងម្ដងពិតជាមានទំនុកចិត្តមកលើសក់ខ្លួនឯងខ្លាំងមែនតើមិនបាច់បាញ់ទឹកអប់ក៏មានក្លិនក្រអូបដែរ សម្រាប់បងប្អូនដែលមានសក់ខូចសក់ជ្រុះសក់បែកចុងសក់មានអង្កែសក់មិនមានសំណើមបងបងអាចសាកមកប្រើជាមួយនឹងឈុតសាប៊ូសាន់ដារាបានចឹងបើបងប្អូនមានចំណារអារម្មណ៍បងប្អូនអាចតាក់ទងទៅកាន់ page នេះបាន។